បាទហើយជំរាបសួរទាំងអស់គ្នាអឺខ្ញុំសូមបង្ហាញទាំងអស់គ្នាពី laser 303មួយ color ទៀតអានេះអឺដែលយើងមាន color ពណ៌ខៀវអញ្ចឹងនៅនេះគឺជា laser 303ហើយនៅខាងក្នុងនេះគឺខ្ញុំចង់បង្ហាញថានៅខាងក្នុងប្រអប់របស់យើងគឺមានអីគេខ្លះហើយសម្រាប់ពណ៌របស់យើងគឺយើងខ្ញុំសូមបញ្ជាក់គឺយើងមានពណ៌អឺខៀវហ្នឹងពណ៌ក្រហមពណ៌ខ្មៅហើយនិងពណ៌មាសអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញទាំងអស់គ្នានៅខាងក្នុងប្រអប់របស់យើងណាអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលបើកប្រអប់ទៅគឺបាន laser នេះមួយហើយទាក់ទងជាមួយនឹងឆ្នាំងសាកនេះមួយហើយមួយវិញទៀតគឺទាក់ទងជាមួយនឹងថ្មរបស់យើងអញ្ចឹងកម្រិតថ្មរបស់យើងគឺ1800មីលីអាំពែម៉ោងអញ្ចឹងនៅពេលដែលអ្នកទាំងអស់នេះប្រើអស់គឺអ្នកទាំងអស់នេះអាចសាកបានអញ្ចឹងអាចសាកជាមួយនឹងឆ្នាំងសាករបស់យើងឬក៏អាចដោតទៅជាមួយនឹងកុំព្យូទ័ររបស់យើងអញ្ចឹងនៅពេលសាកទៅគឺទាំងអស់គ្នានឹងឃើញមានអឺបើន័យថាវា indicate ពណ៌នៅនេះណាអញ្ចឹងអឺសម្រាប់ laser មួយនេះគឺមានប៉ុណ្ណឹងទាំងអស់គ្នាអរគុណច្រើន។